លោកសង្កត់ធ្ងន់ថាការចាប់ខ្លួនឃុំខ្លួននិងផ្ដំទីតួសកម្មជនមេត្តាធម្មជាតិនេះគឺជាសោកនេតកម្មក្នុងវិស័យសិទ្ធិមនុស្សនៅកម្ពុជា។ សកម្មភាពរបស់ពួកគាត់ធ្វើតាំងពីឆ្នាំ2013មកដល់ឆ្នាំ2020ពុំមានផ្ជាសនកម្មចំពោះសង្គមទេប៉ុន្តែផ្ទុយទៅវិញបញ្ហាដែលពួកគាត់តែងលើកមកដូចជាបញ្ហាលុបបាំងនៅក្នុង perse នោះបញ្ហាសម្ងំនៅ bmod ឆ្នេរបញ្ហាមួយចំនួនទៀតហ្នឹងបែរជាត្រូវបានដោះស្រាយអញ្ចឹងអាបញ្ហាដែលគាត់លើកឡើងហ្នឹងមិនត្រឹមតែមិនប៉ះពាល់ដល់សង្គមទេវាផ្ទុយទៅវិញបានជួយរួមចំណែកក្នុងការជំរុញឲ្យមានការអភិវឌ្ឍនិងការទទួលសេវាស្នាធនសាធារណៈដល់ប្រជាជនបាទលោកអ្នកនាងកញ្ញាជីទីមត្រីក្រុមអង្គការសិទ្ធិមនុស្សជាតិក្នុងអន្ត កលទូសរបបលហ៊ុនសែនជុំវិញការផ្ដន់ទាទូសសកម្មជនបលឋាន5នាក់ដែលក្នុងនោះពួកគេ3នាក់កំពុងជាប់ឃុំនៅក្នុងពន្ធនាគារក្រមអង្ការសិទ្ធិមនុស្សអន្តរជាតិបានចាត់តុកការផ្ដន់ទាទូសសកម្មជនបលឋាននៃចលនាមេដាធម្មជាតិថាជាតង្វើរំលោភបំភៀនធនធ្ងោនិងប៉ុនប៉ងបំបិតសម្លេចអ្នកការពារសិទ្ធិមនុស្សវ័យក្មេងនៅកម្ពុជា ន <t> ាយករងផ្ន <región> <ps> ែកស្រាវជ្រាវប្រចាំតំបន់នៃអង្គការលើកលែងទោសអន្តរជាតិ Amnesty International <pixel> អ្នកស្រី Emilyn Gill មានប្រសាសន៍នៅក្នុងសេចក្តីថ្លែងការណ៍នៅថ្ងៃទី6ឧសភាថាការបដិសេធទោសដោយបំពានបែបនេះគឺជាការពន់ពងយ៉ាងច្បាស់ក្រឡែតតាមបីបំផុតក្រមអ្នកការពីសិទ្ធិមនុស្សលោក្្មេងទាំងនោះអ្នកស្រីបន្តថាការបដិសេធទោសនេះគឺជាការសងសឹកចំពោះការងារប្រកបដោយសន្តិវិធីរបស់ពួកគេ ដើម្បីការការពារធនធានធម្មជាតិរបស់កម្ពុជាម្យ៉ាងវិញទៀតនេះជាការរំលោភបំពានដោយអត់លក្ខលៀមទៅលើសិទ្ធិសេរីភាពបញ្ញត្តិរបស់ក្រមសកម្មជនហើយមានន័យស្មើនឹងការវាយប្រហារទៅលើអ្នកការពារសិទ្ធិមនុស្សគ្រប់រូបនៅកម្ពុជាយ៉ាងដូចនៅដែរអ្នកស្រីเอมิลิน غيل មានប្រសាសន៍ទៀតថាសាលក្រមបែបនេះគឺជាការគំរាមកំហែងដល់យុវជនដទៃទៀតដែលហ៊ានក្រោកឈរដើម្បីបោះប្រឆាំងសិទ្ធិមនុស្ស នឹងយុទ្ធធរលើបញ្ហាប្រលឋាននៅកម្ពុជាផងដែរអ្នកការពីសិទ្ធិមនុស្សអន្តរជាតិរូបនេះទាមទារឲ្យអាញាធរកម្ពុជាទម្លាក់ចោលរដ្ឋសាលក្រមផ្ដន់ទារទូសដរអាយុធធរនេះហើយដោះលែងក្រុមសកម្មជនខ្លះហានទាំងនោះវិញជាបន្ទាន់និងដកអត់លក្ខណ្ឌស្រដៀងគ្នានេះដែរស្ថាប័នសិទ្ធិមនុស្សអន្តរជាតិមួយទៀតគឺអង្គការវេទិកាអាស៊ីក៏បាននិតឃើញដែរថាការផ្ដន់ទារទូសក្រុមសកម្មជនបលឋានទាំង5អ្នកនោះ ជាករណីចះស្ដែងនៃការសងសឹករបស់អាញាធរកម្ពុជាតាមបីបំបិតមាត់អ្នកការពាបតិឋាននយោប្រតិបត្តិអង្ការវិទិកាអាស៊ីអ្នកស្រីសាមីនីដាស់នីខាលីមូទូគូសបញ្ជាក់នៅក្នុងសេចក្តីថ្លែងការនៅថ្ងៃទី6ឧសភាថាការយយីនិងការធ្វើទុកបុកម្នេញជាប្រព័ន្ធលើក្រុមអ្នកការពាបតិឋានដោយសារតេសកម្មភាពការងាររបស់ពួកគេនោះបង្ហាញថារដ្ឋាភិបាលលោកហ៊ុនសែន ក្ដីតែពីរឿងប្រយោជន៍ផ្នែកអាជីវកម្មជាងកឹតពីជីវភាពរស់នៅរបស់ប្រជាពលរដ្ឋអ្នកស្រីបញ្តតថាករណីនេះក៏បង្រ្ហាយយ៉ាងច្បាស់ដែរអំពីការបំបាត់រាល់សម្លេងរិះគន់ទាំងឡាយតាមរយៈការប្រាស្រ័យប្រព័ន្ធតុលាការអង្គការវេទិកាអាស៊ីអំពាវនាវដល់រដ្ឋាភិបាលលោកហ៊ុនសែនឲ្យដកតំណែងចៅរសាលក្រមផ្ដន់ទីទុះនេះនិងដោះលែងសកម្មជនបកឋាន3នាក់ដែលកំពុងជាប់ឃុំនោះ ឲ្យមានស្រីភាពបង្វិញជាបន្តនៅដអឹតលក្ខណ្ឌជាមួយគ្នានេះអង្គការអនត្រាជាតិដដានេះទៀមទាឲ្យរដ្ឋាភិបាលលុបចោលបទញុះញង់ចេញពីក្រមប្រមាទពីប្រុសបទចោតនេះត្រូវបានប្រាស្រ័យដើម្បីកំណត់មុខសញ្ញានិងបំបិតមកអ្នករីគុណដោយមិនរើសមុខតាមរយៈការបកស្រាយក្នុងនៃទូលាយអំពីរឿងសន្តិសុខជាតិអង្គការវិទ្យាអាស៊ីជំរុញឲ្យសហគមន៍អនត្រាជាតិថ្កោលទុះសាលក្រមផ្ដន់ទាទុះនេះ នឹងទាមទារទៅរដ្ឋាភិបាលលោកហ៊ុនសែនឲ្យគោរពតាមកតបកិច្ចរបស់ខ្លួនក្នុងការការពារសេរីភាពនិងក្រុមអ្នកការពារសិទ្ធិមនុស្សឆ្លើយតបនឹងការលើកឡើងទាំងនេះសមាជិកនឹងជំនះណំពាក្យគណៈកម្មាធិការសិទ្ធិមនុស្សរបស់រដ្ឋាភិបាលលោកកតាអនបកស្រាយថាការផ្ដន់ទិទុះក្រមសកម្មជនបលថានេះធ្វើឡើងក្នុងក្របខ័ណ្ឌច្បាប់របស់កម្ពុជានិងជាឆានទានសិទ្ធិរបស់តឡាកាមន្ត្រីពាក់ស្លាកសិទ្ធិមនុស្ស ដែលតែងតែការពៀររដ្ឋអំណាចរូបនេះវិយបោកទៅក្រមអង្ការអន្តរជាតិវិញថានេះក្រនតាជាសេចក្តីថ្លែងការណ៍ដើម្បីក្រនតាការពៀរក្រមដែលខ្លួនគ្រប់ត្រូលនឹងមានបំណងចង់ជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់កម្ពុជាបន្តលោកបានຖາມថាមត្ថសពាយតមួយគត់ដែលអាចជួយដល់ក្រមសកម្មជនបរិស្ថានទាំងនោះគឺការចូលរួមគ្រប់ដំណើរការនីតិវិធីរបស់តឡាកា ឬឯកណោះដែលស៊ីកលដងនៃចាកការពាររបស់អង្គការសង្គមស៊ីវិលមួយចំនួនក៏ដោយជាប្រទេសមួយចំនួនក៏ទាញរឿងហ្នឹងទៅរឿងລະបົບសេដ្ឋកិច្ចនោះក៏ទាញរឿងហ្នឹងខ្ចော့ទៅរឿងយុវម័យដែលបង្ហាញហានិភ័យធ្វើឲ្យប្រទេសកម្ពុជាយើងខិតនៅក្រមគម្រាមនៃការដេកបាក់ទីក្នុងនៃការមិនចុះសំរងនៅក្នុងចិត្តចាស់ផ្សេងទៀតផ្ទុយពីការបកស្រាយរបស់មន្ត្រីរដ្ឋាភិបាលនេះអង្គការសង្គមស៊ីវិលក្នុងស្រុកដែលតាមដានដិតដល់លើការនេះវិនិច្ឆ័យតម្លៃថា សាលក្រមរបស់ទឡការមានភៀបអយុធធរសម្រាប់ក្រមសកម្មជនបារិធានព្រោះពួកគេមិនបានប្រព្រឹត្តបົດល្មើសអ្វីឡើយប្រធានផ្នែកស្រាវជ្រាវនឹងតស៊ូមតិនៃសមាគមមនដាយយុវជនកម្ពុជាហៅកាត់ថា CYN លោកហេងកំហុងសោកស្ដាយដែលអាញាធរចាត់ទុកសកម្មភាពការពីបារិធាននិងធនធានធម៌មជ្ឈិត្ររបស់សកម្មជនថាជាបົດល្មើសហើយឈានទៅផ្ដន់ទារទោសពួកគេទៅវិញ លោកថាសាលក្របនេះអយុធធរសម្រាប់ក្រមសកម្មជនបរិស្ថាននឹងជាការបង្អាក់ដំណើរការចូលរួមនៅក្នុងកិច្ចការពៀបបរិស្ថានរបស់យុវជនលោកសង្កត់ធ្ងន់ថាការចាប់ខ្លួនឃុំខ្លួននិងផ្ដំទាទស្សនកម្មជនមេត្តាធម៌ចិត្តនេះគឺជាសោកនេតកម្មក្នុងវិស័យសិទ្ធិមនុស្សនៅកម្ពុជា សកម្មភាពរបស់ពួកគាត់ធ្វើតាំងពីឆ្នាំ2013មកដល់ឆ្នាំ2020ពុំមានជាសកម្មកម្មចំពោះសង្គមទេប៉ុន្តែផ្ទុយទៅវិញបញ្ហាដែលពួកគាត់តែងលើកមកដូចជាបញ្ហាលុបបាំងនៅក្រុងបផ្សេងនោះបញ្ហាសម្ងំនៅ bmod ឆ្នេរបញ្ហាមួយចំនួនទៀតនឹងបែកជត្រូវបានដោះស្រាយអញ្ចឹងអាបញ្ហាដែលគាត់លើកឡើងហ្នឹងមិនត្រឹមតែមិនប៉ះពាល់ដល់សង្គមទេវាផ្ទុយទៅវិញបានជួយរួមចំណែកក្នុងការជំរុញឲ្យមានការអភិវឌ្ឍនិងការគ្រប់គ្រងសម្រាប់ធនធានសាធារណៈនោះឲ្យកាន់តែប្រសើរឡើង។គលាការក្រុងភ្នំពេញបានផ្តោតធិទុស្សកម្មជនប្រដ្ឋាន5ឆ្នាំ រូមមានកញ្ញាលងគុនធាកញ្ញាផូនកៅរស្មីកញ្ញាជាគុនធិនលោកថនរដ្ឋានិងលោកអាឡិចដាលជាជនជាតិអេស្ប៉ាញឲ្យជាប់ពន្ធនាគារ20ខែដល់20ខែក្រមបតចោតញុះញងឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមនិងសំគណិតក្នុងអង្គើញុះញងតឡាកាក៏បានពីនៃពួកគេម្នាក់4លានរៀលឬប្រហែល1000ដុល្លារអាមេរិកផងដែរ សកម្មជន3នាក់ក្នុងចំណោម5នាក់នោះគឺលោកថនរតថាកញ្ញាលងកុនធានិងកញ្ញាផូនកៅរស្មីបានជាប់ឃុំក្នុងពន្ធនាគារជាង8ខែមកហើយហើយពួកគេត្រូវបន្តជាប់ឃុំរហូតដល់ខែមិនិនានិងខែឧសភាឆ្នាំ2022ខាងមុខតាមរយៈសាលក្រមរបស់តុលាការក្រុងភ្នំពេញដោយលោកអាឡិចនិងកញ្ញាជាសកុនធិនវិញពួកគេមិនឋិតនៅក្នុងពន្ធនាគារនោះទេតែតុលាការបានចេញនាការបង្គាប់ឲ្យសមាជិក តាមចាប់ខ្លួនពួកគេយកបបផ្ដន់ទាតូក្រៅពីអង្ការសិទ្ធិមនុស្សជាតិនិងអន្តរជាតិដំណាងរដ្ឋាភិបាលប្រទេសប្រជាធិបតេយ្យក៏បានបញ្ចេញប្រកាសមិនពេញចិត្តចំពោះសាលក្រមផ្ដន់ទាតូនេះដែរស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាបានបង្ហោះលើ Facebook កាលពីថ្ងៃទី5ឧសភាថាស្ថានទូតមានកង្វល់យ៉ាងជ្រាលជ្រៅចំពោះការផ្ដន់ទាតូនេះស្ថានទូតសហរដ្ឋអាមេរិកគូបញ្ជាក់ថា ការនិយាយដើម្បីការពៀបរិឋានរបស់ប្រទេសកម្ពុជាដែលរងការកម្រៀនកំហែងដោយការកាប់ឈើនិងការធ្វើអាជីវកម្មឈើខុសច្បាប់គឺជារឿងគួរឲ្យកោតសរសើរហើយសកម្មជនមេដាធម្មជាតិបានធ្វើសកម្មភាពរបស់ខ្លួនប្រកបដោយសន្តិវិធីស្ថានទូតសហរដ្ឋអាមេរិកអំពីលនីវដល់អាញាធរកម្ពុជាឲ្យដោះលែងសកម្មជនមេដាធម្មជាតិទាំង3នាក់ដែលកំពុងជាប់ឃុំតាមបីគ្រប់គ្នាអាចស្ដាប់យុសារបស់ពួកគេ ក្នុងការការពីធនធានធម្មជាតិបន្តទៀត